ាណាស់វើយហើយចង់ឃើញព្រិលនេះព្រិលបងធ្លាក់ពីលើមេឃហ្នឹងមកហេបងប្អូនណាចង់មកយើងអាចមកទីនេះបានណាព្រិលបងធ្លាក់មកហើយណា